កូនសូមលើងត្រៃគ្រឿងចៃវងកូនលើងដៃត្រជូនចំពងនៅគ្រឿងបរិខាសំទាំងអង្គរូមកូនស្មាំងស្មងសូមលើថ្វាយឥឡូវថ្ងៃនេះកូនអនកាយបងគំក្រាមថ្វាយដោយពេញចិត្តបងប្អូនទាំងឡាយមកជុំចិត្តក្រុមកូនសន្ធឹកសែនរីករាយសូមលោកណាមានគុណតទួលយងដែលកូនលៃឡងយកថ្វាយហើយមិនមានខ្វាំងអ្វីអ្វីសងឡើយអ្នកមានគុណអើយតទួលយងនៅគ្រឿងចៃវល់អប្រប្រៃដែលកូនលងលៃនាំគ្នាធ្វើជូនលោកទាំងពីរសំសារពើកូននាំគ្នាធ្វើជូនអ្នកមានគុណសូមលោកណាមានគុណអង្គមតនីដាសាធិចំពួងត្រង់សូមលោកណាមានគុណត្រូវខំចង់ផ្គងចិត្តតម្រង់អង្គមតនី